ថ្ងៃហ្នឹងយើងមានម៉ាស៊ីន print 3 model មក compare គ្នា មានតម្លៃ80ដុល្លារមានតម្លៃ100ដុល្លារសម្រាប់បងបងដែលគាត់មាន office ខ្នាតតូចតូចយកទៅដាក់ print លើតុប្រចាំថ្ងៃណាអញ្ចឹងស័ក្តិសមខ្លាំងមែនតើអញ្ចឹងចង់ដឹងថាតម្លៃ80ដុល្លារហ្នឹងរូបរាងបែបណាតម្លៃ100ដុល្លារហ្នឹងរូបរាងយ៉ាងណាតោះទៅមើលជាមួយបងទាំងអស់គ្នានេះណែបងប្អូនទាំងអស់គ្នាប្រភេទម៉ាស៊ីនតម្លៃ80ដុល្លារគឺជាប្រភេទម៉ាស៊ីន print Brother only print ជាប្រភេទសខ្មៅណា print ត្រឡប់ទាំងសងខាងបាន Brother លេខកូដ23ចិត្តរីឯមួយ model នេះតម្លៃ100ដុល្លារប្រភេទម៉ាស៊ីនសខ្មៅ only print ដូចគ្នា print ត្រឡប់សងខាងបានដូចគ្នារីឯ model ចុងក្រោយទីនេះរៀងលយជាងគេបន្តិចតម្លៃ100ស្ដើងដែលមានលេខកូដ M1132 ប្រភេទ print copy scan ជាប្រភេទម៉ាស៊ីនសខ្មៅដូចគ្នាណាអញ្ចឹងបងប្អូនទាំងអស់គ្នាសម្រាប់3 model នេះតើបងប្អូនជ្រើសរើសយកមួយណា80ដុល្លារ100ដុល្លារឬក៏100ដុល្លារស្ដើងអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បានមួយណា inbox មកក្នុង NTL Technology បានអរគុណ។